្លិនមាត់អាក្រក់បណ្ដាលមកពីមូលហេតុអ្វីក្លិនមាត់អាក្រក់អាចជារឿងមួយដ៏គួរឲ្យខ្មាស់និងពេលខ្លះនាំឲ្យកើតជំងឺថប់អារម្មណ៍ទៀតផងវាគ្មានអ្វីគួរឲ្យឆ្ងល់នោះទេនៅក្នុងការប្រើប្រាស់ផលិតផលជាប្រភេទស្ករកៅស៊ូទឹកលាងមាត់និងផលិតផលផ្សេងៗទៀតដើម្បីបំបាត់បញ្ហាក្លិនអាក្រក់ប៉ុន្តែភាគច្រើនផលិតផលទាំងនោះគឺគ្រាន់តែមានប្រសិទ្ធភាពបណ្ដោះអាសន្នប៉ុណ្ណោះព្រោះវាមិនបានទៅលុបបំបាត់អ្វីដែលជាមូលហេតុរបស់វាបានទេអាហារដែលអ្នកទទួលទានបញ្ហាសុខភាពនិងទម្លាប់រស់នៅគឺជាមូលហេតុមួយចំនួននៃក្លិនមាត់អាក្រក់តែម្ដងករណីភាគច្រើនអ្នកអាចពង្រឹងសុខភាពមាត់ធ្មេញតាមរយៈការរក្សាអនាម័យមាត់ធ្មេញប្រសិនបើការប្រើប្រាស់វិធីសាស្ត្រថែរក្សាដោយខ្លួនឯងបែបធម្មជាតិមិនអាចដោះស្រាយបញ្ហាទាំងនេះបាននោះចូលទៅពិគ្រោះជាមួយនឹងពេទ្យធ្មេញដើម្បីប្រកាសថាអ្នកមិនមានជំងឺអ្វីធ្ងន់ធ្ងរកំពុងនាំឲ្យមានក្លិនមាត់អាក្រក់ទេភាគច្រើនក្លិនមាត់អាក្រក់ចាប់ផ្ដើមនៅក្នុងមាត់ហើយក៏មានមូលហេតុរបស់វាច្រើនណាស់ដែរអាហារការបំពេញអាហារទៅជាបំណែកតូចៗនៅក្នុងនឹងជំងឺធ្មេញអាចបង្កើនចំនួនបាក់តេរីនិងបណ្ដាលឲ្យកើតជាក្លិនអាក្រក់បានការញ៉ាំអាហារដូចជាខ្ទឹមបារាំងខ្ទឹមសនិងបន្លែផ្សេងទៀតក៏អាចបណ្ដាលឲ្យមានក្លិនមាត់អាក្រក់ដែរក្រោយពីអាហារទាំងនោះត្រូវបានរំលាយរួចវានឹងចូលទៅក្នុងចរន្តឈាមដឹកនាំទៅសួតនិងប៉ះពាល់ដល់ក្លិនមាត់តែម្ដងបារីការជួបបារីគឺបង្កើតបានជាក្លិនមាត់ដូចបារីតែម្ដងអ្នកជួបបារីក៏ទំនងជាមានជំងឺអញ្ចាញធ្មេញដែលនាំឲ្យមានក្លិនអាក្រក់ផងដែរកង្វះអនាម័យមាត់ធ្មេញប្រសិនបើអ្នកមិនបានដោះសម្អាតធ្មេញជារៀងរាល់ថ្ងៃនោះកំទេចកំទីអាហារដែលនៅសល់ក្នុងមាត់នឹងអាចបង្កជាក្លិនអាក្រក់បានកំណកជាប់ធ្មេញដែលមានពណ៌អាចនឹងបង្កការរលាកនៅអញ្ចាញធ្មេញបានចំពោះអណ្ដាតក៏អាចជាកន្លែងផ្ទុកបាក់តេរីសម្រាប់បង្កើតក្លិនមាត់មិនល្អបានដែរចំពោះធ្មេញដែលមិនបានសម្អាតទៀងទាត់ឬមិនបានដាក់ត្រឹមត្រូវសោះថាអាចជាប់កំណកធ្មេញបង្កជាក្លិនមាត់បានទាំងអស់ស្ងួតមាត់ទឹកមាត់នឹងជួយសម្អាតមាត់លុបបំបាត់កំទេចកំទីដែលបណ្ដាលឲ្យមានក្លិនអាក្រក់បានជំងឺស្ងួតមាត់អាចនឹងបង្កក្លិនមាត់បានព្រោះកង្វះការផលិតទឹកមាត់ការស្ងួតមាត់ជាធម្មតាកើតឡើងនៅពេលដែលកំពុងគេងដែលជាហេតុនាំឲ្យធំក្លិនមាត់មិនល្អនៅពេលព្រឹកថ្នាំមួយចំនួនអាចនាំឲ្យកើតជំងឺស្ងួតមាត់រ៉ាំរ៉ៃបានការបង្ករោគក្នុងមាត់ក្លិនមាត់អាក្រក់អាចបណ្ដាលមកពីការដំបៅក្រោយវះកាត់នៅក្នុងមាត់រួចដូចជាការដកធ្មេញឬពុកធ្មេញជំងឺអញ្ចាញធ្មេញឬពងបែកក្នុងមាត់ជំងឺមាត់ច្រមុះនិងបំពង់កក្លិនមាត់អាក្រក់អាចមានពេលខ្លះបណ្ដាលមកពីគ្រោះតូចតូចជាច្រើនដែលកើតឡើងនៅក្នុងក្រពេញអាមីដានិងក្រពេញដណ្ដប់ដោយបាក់តេរីដែលផលិតជាក្លិនអាក្រក់ការបង្ករោគឬការរលាករ៉ាំរ៉ៃនៅក្នុងច្រមុះប្រហោងឆ្អឹងនៅមុខឬបំពង់កសុទ្ធតែអាចបង្កក្លិនមាត់អាក្រក់ទាំងអស់ការប្រើប្រាស់ថ្នាំថ្នាំមួយចំនួនអាចបណ្ដាលឲ្យមានក្លិនមាត់អាក្រក់ដោយប្រយោលដែរតាមរយៈការធ្វើឲ្យស្ងួតមាត់ថ្នាំខ្លះទៀតបែរជារលាយនៅក្នុងខ្លួនមែនតែវាមិនចេញជាតិគីមីរបស់វាចូលទៅក្នុងផ្លូវដង្ហើមទៅវិញមូលហេតុផ្សេងផ្សេងទៀតជំងឺផ្សេងផ្សេងទៀតដូចជាជំងឺមហារីកមួយចំនួននិងជំងឺនៃការរំលាយអាហារផ្សេងផ្សេងទៀតសុទ្ធតែអាចបង្កក្លិនមាត់អាក្រក់ទាំងអស់នេះដោយសារតែវាផលិតជាសារធាតុគីមីនៅក្នុងផ្លូវដង្ហើមជំងឺច្រាលទឹកអាស៊ីតពីក្រពះក៏អាចបង្កក្លិនអាក្រក់បានដែរក្លិនមាត់អាក្រក់លើក្មេងតូចៗប្រហែលជាមូលហេតុមកពីរបស់អ្វីមួយក្រៅខ្លួនដូចជាតុក្កតាតូចៗឬកំទេចអាហារជាដើមអូខេចប់ហើយជាមួយនឹងអត្តបទនេះដែលនិយាយពីមូលហេតុដែលបង្កឲ្យមានក្លិនមាត់អាក្រក់អូខេសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងចំណេះដឹងទូទៅក៏ដូចជាសម្រស់និងសុខភាពស្ករគ្រាប់ពិសេសធ្វើឲ្យក្លិនញើក្រអូបដូចផ្កាកុលាបក្រុងញូវយ៉កក្រុមហ៊ុន Dior Perfume Candy កំពុងតែណែនាំនូវស្ករគ្រាប់បំបាត់ក្លិនខ្លួនម្យ៉ាងដែលវាបញ្ចេញក្លិនមកក្រអូបសាយជាមួយនឹងក្លិនផ្កាកុលាបមកពីប្រទេសប៊ូលការីអ្នកស្រាវជ្រាវរបស់ជប៉ុនបានដកឃើញនៅជាតិគីមីដែលមានឈ្មោះថាជឺណាញៀលដែលនៅពេលមនុស្សទទួលទានសារធាតុនេះទៅវាបញ្ចេញនៅក្លិនក្រអូបតាមរយៈញើសចេញពីស្បែកសារធាតុណារ៉ាញៀលនេះត្រូវបានក្រុមហ៊ុនបេណេអូយកទៅផលិតជាស្ករគ្រាប់ដើម្បីឲ្យអ្នកទទួលទានមានក្លិនញើសក្រអូបផ្សាយភាយដូចទឹកអស់មាននឹងបង្កើតឲ្យមានក្លិនបែបធម្មជាតិដែលអាចរក្សាភាពក្រអូបដូចជាផ្កាកុលាបយូររាប់ម៉ោងក្រុមហ៊ុនបានណែនាំឲ្យមនុស្សទម្ងន់ចាប់ពី65គីឡូក្រាមទៅបៀមវាមួយគ្រាប់ដើម្បីទទួលបានក្លិនខ្លួនក្រអូប
ូបឈ្ងុយឈ្ងប់យងតាមរីមត្រៃអ្នកចាត់ការទីផ្សាររបស់ក្រុមហ៊ុនវីនីអូបាននិយាយថាផលិតផលស្ករក្រុម DO Perfume Candy មានប្រសិទ្ធភាពដូចជាការទទួលទានខ្ទឹមសដែរលោកបន្តថាអ្នកដែលចូលចិត្តខ្ទឹមសតែងតែបែកញើសធំក្លិនអាក្រក់ដូច្នេះពួកគេគួរតែទទួលទានស្ករក្រុមរបស់យើងដើម្បីបន្សាបក្លិនញើសនេះនៅទីផ្សារអាមេរិកស្ករក្រុមកែក្លិនញើសអាក្រក់នេះមានតម្លៃមួយកញ្ចប់ប្រមាណជា10ដុល្លារអូខេអរហើយនៅទៅជាមួយនឹងអត្ថបទនេះដែលនិយាយអំពីស្ករក្រុមដែលធ្វើឲ្យអ្នកបែកញើសមកក្លិនក្រអូបដោយផ្កាកូឡាសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗដែលតោងជាមួយនឹងចំណេះដឹងផ្សេងៗក៏ដូចជាសម្រស់និងសុខភាពអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់